បាទពុកម៉ែបងប្អូនអ៊ំពុំមីងបាទមកទៀតហើយពុកម៉ែបងប្អូនណាបាទមកជាមួយនឹង Toyota Tacoma បាទប្រភេទឡានផ្លាក់លេខ2អសដុបពុកម៉ែបងប្អូនបាទភ្នំពេញ 2AA4278 បងប្អូនណាបាទទើបតែទិញបានបាទប្រភេទឡានមកកឹបកលាស់បាទប៉ុង2លេខអូតូកាពីតាស់បងប្អូនណាបាទប្រភេទឡានធំវែងមកកឹបកលាស់បងប្អូនទើបតែទិញបានបងប្អូនណាបាទឡានពណ៌ទឹកប្រាក់បងប្អូនអើយបាទឡានពណ៌ទឹកប្រាក់បាទស័ក្តិស៊ីស្អាតម៉ាស៊ីនស្ងាត់ជន់ស្ទុះបាទកាពីតាស់ឲ្យនៅដើរនៅដំណើរការទាំងអស់តែម្ដងណាបងប្អូនណាបាទសម្រាប់អ៊ំពូមីងបងបងដែលមានតម្រូវការបាទក្នុងការដឹកទំនិញអ្វីអ្វានផ្សេងៗបាទឬក៏ចង់ដឹកអ្វីអ្វានចូលចំការចូលដីអីគឺស្រួលណាបងប្អូននេះបាទពិសេសគឺប្រភេទប៉ុង2អូតូកាពីតាស់បងប្អូនណាបាទនៅកង់ស៊ីនបាទកង់ឯនៅកង់ស៊ីនបាទសបកវិញបាទនៅបាទ70ទៅ 80% ដែរបាទសបកហើយចង្គៀងបណ្ណាឯនៅស្អាតបងប្អូនបាទប្រភេទឡានមានឯកសារគ្រប់បងប្អូនបាទថ្ងៃនេះលក់តម្លៃធូរទៀតហើយបងប្អូនបាទលក់តម្លៃធូរទៀតហើយបាទឆ្នាំ01បាទលក់តែ $6,500 ដុល្លារបងប្អូនបាទបញ្ចុះទៀតហើយបងប្អូនណាបាទថ្ងៃមុនលក់តម្លៃបាទ $6,900បាទថ្ងៃនេះលក់ទៀតហើយបាទលក់បញ្ចុះបាទនៅតែបាទ $6,500 ដុល្លារបាទសម្រាប់ពុកម៉ែបងប្អូនចង់បានឡាននេះយកទៅជិះយកទៅប្រើសម្រាប់លក្ខណៈគ្រួសារបងប្អូនណាបាទមកមុនបានមុនបងប្អូនបាទតម្លៃធូរតម្លៃពិសេសបាទតាកូម៉ាឆ្នាំ01ពណ៌ទឹកប្រាក់ឡានមានឯកសារគ្រប់ពុកម៉ែបងប្អូនណាបាទឡានមានឯកសារគ្រប់ម៉ាស៊ីនឯងនៅស្ងាត់ជន់ស្ទុះកាពីតាស់ឯងនៅដើរម៉ាស៊ីនត្រជាក់ត្រជាក់បាទសាច់ត្រង់នេះនៅស្អាតបងប្អូនណាបាទមកមើលទាំងអស់គ្នាបាទសាច់ត្រង់បាទប្រភេទពណ៌វិញគឺពណ៌ពេញនិយមតែម្ដងបងប្អូនណាបាទពណ៌ពេញនិយមតែម្ដងទឹកប្រាក់ហើយបើផ្នែកត្រង់វិញគឺត្រូវចិត្តសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកដឹកតែម្ដងបងប្អូនណាបាទអ្នកដឹកទំនិញអ្នកដឹកអ្វីអ្វាននេះត្រូវបងប្អូននេះបាទជាមួយនឹងរាងស្អាតបាទខ្ពស់ទលាយបាទត្រង់វែងមែនតើបាទសម្រាប់អ៊ំពូមីងយកទៅដឹកទំនិញបាទចូលចំការដឹកផ្លែឈើដឹកចន្ទីដឹកស្អីស្អីអ្វីអ្វាននៅក្នុងចំការត្រូវតែម្ដងបងប្អូនណាបាទសម្រាប់ប្រភេទឡាននេះគឺល្អត្រង់គឺមានកាពីតាស់តែម្ដងបងប្អូនណាបាទកាពីតាស់អញ្ចឹងរកការជាប់ភុកជាប់ភុងបាទបាទផ្លូវដីផ្លូវលំអីគឺត្រូវណាស់បងប្អូនបាទមិនភ័យមិនបារម្ភទេបាទជាមួយនឹងកាពីតាស់ហើយថ្ងៃនេះគឺបញ្ចុះតម្លៃទៀតសំខាន់ថ្ងៃហ្នឹងគឺបញ្ចុះតម្លៃបាទថ្ងៃមុនខ្ញុំប្រហែលថ្ងៃមុនខ្ញុំលក់បាទ6,900ឥឡូវលក់បញ្ចុះទៀតហើយបាទលក់បញ្ចុះទៀតហើយបាទលក់តែ6,500ដុល្លារទេបងប្អូនណាបាទពុកម៉ែបងប្អូនបាក់ឃើញឆ្លាញ់ពេញចិត្តមកមុនបានមុនបងប្អូនណាបាទមកមុនបានមុនបងប្អូនតាកូម៉ាឆ្នាំ01បងប្អូនណាបាទថ្មីហ៎បងប្អូនអើយបាទថ្មីមែនតើម៉ាស៊ីននេះស្ងាត់ជន់ស្ទុះបាទជើងក្រុមហាប់ប្រភេទឡានខ្ពស់បាទប្រភេទឡានប៉ុង2អូតូកាពីតាស់បងប្អូនណាបាទប្រភេទឡានប៉ុង2អូតូកាពីតាស់បងប្អូនបាទហើយពុកម៉ែបងប្អូនបាទឃើញហើយ complex share 1ណាដើម្បីចែករំលែកអ្នកនេះបាទជាមួយនឹងបាទវីដេអូឡានល្អៗតម្លៃធូរៗតែម្ដងបងប្អូនបាទបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញបាទផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទប្លុកម៉ាស៊ីនបាទកម្លាំងម៉ាស៊ីន6ម៉ាស៊ីនបងប្អូនណាម៉ាស៊ីនស្អាតបាទម៉ាស៊ីនអត់មានសើមអត់មានជ្រាបពេញទេបងប្អូនណាម៉ាស៊ីននៅស្អាតបាទហើយម៉ាស៊ីន D មួយឆេះមួយឆេះល្អមែនតើបាទឆេះស្ងាត់ល្អណាបងប្អូនបាទសម្រាប់ម៉ាស៊ីនវិញគឺឆេះស្ងាត់ល្អអាគុយវិញនៅភ្លើងខ្លាំងបងប្អូនណាបាទអាគុយភ្លើងខ្លាំងបាទក្លុកកលៀតសាច់ដែកអីគឺនៅស្អាតស្អាតមែនតើបាទបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងណាដែលស្រឡាញ់ពេញចិត្តណាចង់បានប្រភេទឡានតាកូម៉ាតម្លៃធូរធូរយកទៅដឹកទំនិញដឹកអ្វីអ្វានផ្សេងៗចាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទអាចមកមើលបានបងប្អូនបាទភិនភាកសាច់ដែកគ្រឿងក្នុងក្លុកកលៀតអីគឺខ្ចីខ្ចីបងប្អូនណាបាទខ្ចីខ្ចីមែនតើបាទ
បាទសម្រាប់ពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបងប្អូនណាអាចមកមើលបានបងប្អូនអាចមកមើលបានបាទពិនពាកឡាននៅអែមបងប្អូនណាបាទម៉ាស៊ីននេះនៅស្ងាត់បាទជន់ស្ទុះមែនតើបងប្អូនបាទម៉ាស៊ីននេះនៅស្ងាត់ជន់ស្ទុះមែនតើបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវមកបង្ហាញបាទគ្រឿងក្នុងបងប្អូននេះបាទមកបង្ហាញគ្រឿងក្នុងគ្រឿងជ័រសាច់ជាងបងប្អូនណាបាទកុំឲ្យថាតិចលក់ធូថ្លៃទាំងឡានអមិចអាម៉ាបងប្អូននេះមកមើលគ្រឿងក្នុងបាទគ្រឿងជ័រសាច់ជាងស្អាតបាទកុងតាក់ជួយកញ្ចក់ឯនៅទាំងអស់ណាបាទប្រភេទកុងតាក់ជួយកញ្ចក់ហើយភ្លីសាច់ដែកបងប្អូនណាបាទមកមើលភ្លីសាច់ដែកនៅសំណុំទាំងអស់បងប្អូនណាបាទអត់ទាន់មានខូចខាតទេបាទភ្លីកាយឯនៅស្អាតស្អាតទេបងប្អូនណាបាទភ្លីកាយនៅស្អាតដល់សាច់ដែកអែមមុនបាទសាច់ដែកភ្លីក្លុកក្លៀតមកជុំបាទនេះបាទសាច់ដែកស្អាតប្រភេទឡាននេះពុកម៉ែបងប្អូនបាទជាទូទៅភាគច្រើនគឺពុកម៉ែបងប្អូនដែលអ្នកទិញប្រភេទតាកូម៉ាបាទគឺគោលបំណងនិងគោលដៅក្នុងការដឹកទំនិញឬក៏ដឹកអ្វីបានផ្សេងផ្សេងឥឡូវនឹងមកដល់ហើយបងប្អូនណាបាទមកដល់ហើយប្រភេទឡានឆ្នាំក៏ខ្ពស់ដែរឆ្នាំ01បាទនេះមើលគ្រឿងជ័រសាច់តាប់ឡូនេះស្អាតបាទគ្រឿងជ័រសាច់តាប់ឡូម៉ាស៊ីនជាក់ជាក់បាទគ្រឿងក្នុងនៅមកអែមបងប្អូនបាទតម្លៃ 6,500 ប្រភេទឡានពង2អូតូកាពីតាបងប្អូនណាបាទមកមុនបានមុនបងប្អូនតម្លៃធូរហើយតម្លៃពិសេសហើយបងប្អូនណាបាទតម្លៃធូរតម្លៃពិសេសមែនតើណាប្រភេទពង2អូតូកាពីតាបងប្អូននេះបាទនៅដើរទាំងអស់បងប្អូនបាទកាពីតានឹងនៅដើរទាំងអស់បងប្អូនណាបាទនៅដើរនៅដំណើរការនេះប្រអប់ប្រវ័នបាទប្រអប់ប្រវ័នគ្រឿងក្នុងក្រោមឯនេះទៀតនេះបាទយរុំនៅដំណើរការទាំងអស់បងប្អូនបាទម៉ាស៊ីនជាក់ជាក់បងប្អូនណាបាទម៉ាស៊ីនជាក់បាទមុខម៉ាស៊ីនជាក់ស្អាតបាទមញេនៅមញេស្រីនៅដើរដំណើរការទាំងអស់បងប្អូនបាទហើយមើលកន្លះកឹបនឹងក្រោយនេះបាទនេះក៏នៅស្អាតដែរបងប្អូនណាកន្លះកឹបនេះយើងអាចជិះបានខាងក្រោយនេះយើងអាចជិះបានម្នាក់ពីរនាក់ទៀតបងប្អូនណាបាទរាល់ធ្វើដំណើរដឹកទំនិញដឹកអ្វីបាននេះយើងអាចធ្វើដំណើរបានម្នាក់ពីរនាក់ទៀតបងប្អូនបាទបាទឥឡូវខ្ញុំទៅបង្ហាញសាច់ធំវិញម្ដងបងប្អូនបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញសាច់ធំវិញម្ដងបងប្អូនណាបាទសាច់ធំជាប់ធំពុកម៉ែបងប្អូននេះមកមើលទាំងអស់គ្នាបាទអត់ទាន់មានខូចខាតទេបាទដោយសារឡាននេះពុកម៉ែបងប្អូនខ្ញុំបញ្ជាក់បាទឡាននេះខ្ញុំទិញពីបងប្រុសដែលគាត់ជាអ្នកលក់អាវ៉ាន់គាត់លក់អង្គររបស់ដុំបាទអញ្ចឹងឡាននេះគឺគាត់ដឹកអង្គរដឹកអាវ៉ាន់នេះតិចតួចដឹកម៉ូយរបស់ម៉ូយទេអញ្ចឹងទ្រង់ទ្រាយភិនភាកឡាននេះនៅស្អាតមែនតើបងប្អូនបាទនៅស្អាតមែនតើបាទហើយឡានឆ្នាំ01មកកឹបកន្លះបាទ6ម៉ាស៊ីនប៉ុង1ហើយលក់ត្រឹមតែ 6,500 មែនប៉ុណ្ណាបាទពេញចិត្តមកភ្លាមបងប្អូនបងប្អូនណាកុំនៅយូរបាទនៅយូរគេយកបាត់ទៀតហើយមែនប៉ុណ្ណាតម្លៃធូរមែនតើហើយបាទតម្លៃនេះធូរមែនតើតម្លៃពិសេសមែនតើណាអ៊ំពូមីងណាប្រភេទឡានមកកឹបកន្លះប៉ុង2អូតូកាពីតាបាទឡានពណ៌ទឹកប្រាក់ទៀតពុកម៉ែបងប្អូនហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់បាទពេញចិត្តបាទតេសួរបានឬក៏ share វីដេអូនេះបាទដើម្បីចែករំលែកតែម្ដងបាទអញ្ចឹងខ្ញុំបាទសូមអរគុណអ៊ំពូមីងណាបាទតែងតែគាំទ្របាទតែងតែជួយចុច like និង share រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសូមអរគុណបាទ